ជំរាបសួរសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាសូមស្វាគមន៍មកកានក្រុមគ្រូបង្រៀន Digital ថ្ងៃនេះលោកគ្រូមានខ្លឹមសារថ្មីមួយទៀតនឹងចែករំលែកដល់បងប្អូនដែលនិយាយអំពីលក្ខណៈចំនួនកំ plets ឆ្លាស់ខ្លឹមសារនេះដែរមាននៅក្នុងសៀវភៅពុំថាទី11កម្រឹកខ្ពស់របស់ក្រសួងអប់រំយុវជននិងកីឡារបស់យើងទំព័រទី136អញ្ចឹងដើម្បីឲ្យកាន់តែច្បាស់សូមបងប្អូនអាចទៅមើលសៀវភៅពុំរបស់យើងបន្ថែមណា នៅចំពေါ်ទី139រីអាយវត្ថុបំណងនៅក្នុងវីដេអូរបស់លោកគ្រូថ្ងៃនេះគូលោកគ្រូមានពីរចំណុចទី1ក្រោយពីបងប្អូនបានមើលវីដេអូនេះចប់បងប្អូននឹងបកស្រាយពីលក្ខណៈចំនួនកំភ្លេចឆ្លាស់នឹងបានច្បាស់លាស់នេះជាវត្ថុបំណងទី1របស់លោកគ្រូទី2អនុវត្តលក្ខណៈចំនួនកំភ្លេចឆ្លាស់នៅក្នុងការដោះស្រាយលំហាត់បានត្រឹមត្រូវ ចឹងបើសិនជាបងប្អូនមើលវីដេអូនេះហើយបងប្អូនមិនទាន់យល់អំពីលក្ខណៈនៃចំនួនកំ plets ឆ្លាសឬក៏បងប្អូនមិនអាចកេណីាលំហាត់បានដោយប្រើលក្ខណៈនៃកំ plets ឆ្លាសនេះទេសូមបងប្អូនព្យាយាមមើលម្ដងទៀតព្យាយាមមើលម្ដងទៀតនេះជាវត្ថុបំណងរបស់លោកគ្រូនៅក្នុងវីដេអូមុននឹងចូលខ្លឹមសារមេរៀនលោកគ្រូក៏មានសំណួរកលលឹះមួយអឺដើម្បីសួរដល់បងប្អូនចូលតើសមត្ថភាពទាំង4ខាងក្រោមនេះ ស្ម <desconfinanta> so ើគ្ន so you you ាឬទេអ្នកសំភីបទាំង4នេះ1 2 3 4ណាអញ្ចឹងគេថាបាហ្ស៊ីនិង W ជាពីរចំនួន複ពេចគេបានទី1 Z + W ទាំងអស់មានបាអានេះហៅបាណាស្មើនឹង Z បា+ W បាអញ្ចឹងយើងគណនាអង្គទី1និងអង្គទី2នេះតើវាស្មើគ្នាឬអត់ទី2 Z - W ទាំងអស់បាវាស្មើនឹង Z បា- W បាណា ទី3 G គុណនឹង W ទាំងអស់គ្នាវាស្មើនឹង Z បាគុណនឹង W បាទី4 C ចែក W ទាំងអស់គ្នាវាស្មើនឹង Z បាលឺ W បាដែល W នឹងខុសពី0បាទតាមពិតទៅចំនួនគំភ្លេចឆ្លាស់ដែលយើងសេដោយ Z បាឬក៏ W បានេះគឺយើងបានរៀនរួចមកហើយនៅស ্লাই ទី1ឬក៏ទី2ដែលលោកគ្រូបានពន្យល់ថាអា Z បានឹងគឺមានអត្តន័យយ៉ាងដូចមួយដូច បាទអរគុណយ៉ាងដូចមិញតោះឥឡូវយើងទៅមើលដើម្បីស្ trại បញ្ជាក់នៅសំណួរកੁੰលឹះរបស់យើងនេះសូមទៅមើលខ្លឹមសារជាមួយលោកគ្រូទាំងអស់គ្នាណាមកខ្លឹមសារអញ្ចឹងខ្លឹមសាររបស់យើងគេថាម៉េចគេថាគេមានចំនួនគំ plext Z ស្មើនឹង A + BI នោះចំនួនគំ plext ឆ្លាស់នៃ Z គឺគេតាងដោយ Z bar អ្នកចំនួន C នេះ C គូសសញ្ញាដកពីលើនឹងរបាលពីលើនឹងគេហៅថា Z bar Z bar នឹងតំណាងឲ្យចំនួនគំ plext ឆ្លាស់នៃ Z គឺស្មើនឹង a - bi អញ្ចឹងជំនួសកំ ple ិតឆ្លាស់របស់វាបើសិនជា a + bi ឆ្លាស់របស់វាគឺ a - bi ហើយបើសិនជា z នឹងស្មើនឹង a - bi ឆ្លាស់របស់វាគឺបូកអញ្ចឹងឆ្លាស់សញ្ញាគឺឆ្លាស់សញ្ញាតែមួយទេគឺឆ្លាស់សញ្ញាដែលនៅចន្លោះផ្នែកពិតនិងផ្នែកតិចនេះជាក្រុមសាដែលនិយាយអំពីចំនួនកំ ple ិតឆ្លាស់ បន្ទាប់មកទៀតក៏យើងមានលក្ខណៈចំនួនកំប្រិចឆ្លាស់ដែរគេថាបើសិនជា Z និង W ជា2ចំនួន complex គេបានបាទទី1បាទនេះជាសំណួរកលលឹករបស់យើងហើយលោកគ្រូនិងស្រីបងជាក់ឲ្យបងប្អូនណាទី1គេថាបើយក Z + W បាទវាស្មើនឹង Z ប+ W បទី2បើសិនជាលោកគ្រូយក Z - W ឲ្យដាក់បាទមានដាក់បាទពីលើវាស្មើនឹង Z ប- W ប ទី3 Z យើងមានយកគ្នី Z គុណ W ឲ្យហើយสมទៅសំពាក់ complete ឆ្លាស់របស់វាគឺគេហៅថា ba ba វាស្មើនឹង Z ba គុណជាមួយនឹង W ba ទី4អឺ Z ចែក W ទាំងអស់ ba វាស្មើនឹង Z ba នៅលើ W ba ដែល W ^ 0 ba នេះតាមពិតទៅវាជាលក្ខណៈអញ្ចឹងយើងចង់ដឹងថាតើវាស្មើគ្នាឬអត់លោកគូនឹងស្ ਾਇ បញ្ជាក់ដោយលើឧទាហរណ៍មួយមកបញ្ជាក់ដល់បងប្អូនណាបាទនេះជាជាខ្លឹមសារ នៅក្នុងថ្ងៃនេះបាទតោះឥឡូវយើងមើលឧទាហរណ៍ទី1សិនបាទឧទាហរណ៍ទី1ចូលបំពេញតារាងខាងក្រោមបាទចំនួនគំ plex នេះចំនួនគំ plex ឆ្លាស់អញ្ចឹងដូចគ្រូបានពន្យល់រួចមកហើយថាតាមពិតទៅចំនួនគំ plex ឆ្លាស់នេះយើងបានរៀនរួចមកហើយដែរតែលោកគូនឹងរំលឹកបន្តិចបាទទី1ចំនួនគំ plex ដើមដែលគេឲ្យគឺ2 - 3i អញ្ចឹងចំនួនគំ plex ឆ្លាស់របស់យើងគឺឆ្លាស់សញ្ញាដែលនៅចន្លោះផ្នែកពិតនិងផ្នែកនិម្មិត បាទអញ្ចឹងមុនបីឆ្លាស់របស់វាគឺ2 + 3i ណាជូរទី2 -ឬ3ឬក៏ជំនុំផ្លិចទី2 -ឬ3 + i អញ្ចឹងជំនុំញុំឆ្លាស់របស់វាគឺដោយសញ្ញាតែមួយគត់គឺសញ្ញានៅចន្លោះផ្នែកពិតនិងផ្នែកនេមតបាទគឺសញ្ញាបូកសញ្ញាបូកអញ្ចឹងសញ្ញាដកទៅនៅដដែលអញ្ចឹងគេបាន -3 - i បាទនេះជាជំនុំផ្លិចឆ្លាស់របស់របស់នេះតើណាទី3ជំនុំផ្លិចទី3 - 1លុប2 +ឬ 2i ជំងឺផ្លាស់ឆ្លາວវាគឺអីគេយើង- 1ឬ2 -ឬ 2i បាទជំងឺផ្លិចទី4គឺ -i -i មានន័យថាអត់មានផ្នែកពិតទេតែបើយើងចង់សរសេរផ្នែកពិតមានន័យថាសរសេរថា0 -i បាទ0 -i អញ្ចឹងយើងវិញឆ្លាស់បើវាគឺ0 +i 0 +i គឺនៅសល់ i ផ្នែកពិតយើងអត់សេណា2023បាទអត់មានផ្នែកនិមិត្តទេផ្នែកនិមិត្តរបស់វាគឺ 0i បាទអញ្ចឹង2023យើងដាក់បូក 0i ក៏បានដាក់ដក 0i ក៏បានតែដោយសារវា 0i ខ្ញុំអត់ដឹងទេបាទអញ្ចឹងឆ្លាស់សញ្ញានៅចន្លោះបើសិនតែយើងប្រើសេបូក i បូក 0i អានេះ2023ដក 0i ហើយបើអានេះយើងសេដក 0i អានេះយើងបូក 0i តែ 0i យើងអត់ដឹងទេបាទអញ្ចឹងមានន័យថាចំនួនគំពេញឆ្លាស់របស់វានៅតែ2023ដដែលបាទនេះជាឧទាហរណ៍1មួយដែលនយោអំពីចំនួនគំពេញឆ្លាស់ ប៉ុន្តែមកទៀតយើងនឹងមានឧទាហរណ៍ទី2បាទ Z ស្មើនឹង2 + 3i និង W ស្មើនឹង3 - i ជាពីរចំនួន complex បាទគេឲ្យពីរមួយ complex C និង W ចូលបង្ហាញថាបាទបង្ហាញថានេះជាសំណួរសំណួរកលលឹករបស់យើងឬក៏ខ្លឹមសារមេរៀនរបស់យើងក៏ប៉ុន្តែដើម្បីជាចំណួយដល់បងប្អូនក្នុងការអស់ស្រាយលោកគ្រូធ្វើគំរូឲ្យតែមួយទេបាទបងបងប្អូនធ្វើខ្លួនឯង ដកធនុនឯងគុណធនុនឯងលោកគ្រូធ្វើចែកឲ្យបើចែកវារៀងស្មុកស្មានតិចបាទវារៀងពិបាកនឹងផចែកអញ្ចឹងពេលបងបងមើលតាមលំនាំគំរូបផចែកបស់លោកគ្រូទី4ឲ្យបងបងអាចធ្វើអានឹងបានណាបាទបើសិនជាធ្វើមិនបានទេសូមព្យាយាមមើលម្ដងទៀតអាចនឹងតកតងមើលលោកគ្រូផ្ដាល់ក៏បានដែរបាទអញ្ចឹងទី4លោកគ្រូកាទី4ឲ្យ1 តែបើចេះទី4ណាទី1ទី2ទី3នោះស្រួលទេបាទឥឡូវមើលរបៀបធ្វើរបស់គេតើគេធ្វើរបៀបយ៉ាងម៉េចបាទអញ្ចឹងចំឡាយរបស់យើងបង្ហាញថា Z ចែក W ទាំងអស់គ្នាវាស្មើនឹង Z បាចែកឲ្យ W បាតើដបងគេទៅធ្វើយ៉ាងដូចម្ដេចអញ្ចឹងដបងលោកគ្រូទៅស្គាល់ថា Z វាស្មើនឹង2 + 3i ហើយនឹង W ស្មើនឹង3 - i ដោយព្រមធានលំហាត់ដែលគេបានឲ្យ ប៉ុន្តែម៉ោលលោកយកវាចែកសិនមានន័យថាលោកធ្វើអង្គទី1សិននេះអង្គទី1អង្គទី1លោកយក C ចែក W សិនអត់ទាន់ដាក់បានទេឥឡូវយល់តែចែកវាសិនអញ្ចឹងចែកនេះគេហៅថាប្រមាណវិធីចែកលើចំនួនគំ plext អញ្ចឹងយើងដឹងថាដើម្បីករណីប្រមាណវិធីចែកលើចំនួនគំ plext យើងត្រូវគុណថែមទាំងភីកយកយើងត្រូវគុណថែមទាំងភីបៃគុណនឹងចំនួនគំ plext ឆ្លាស់នៃភីបៃចាំណា អញ្ចឹងយើងមើលស្ឡានៃភីបៃភីបៃរបស់យើងគឺ3 - i អញ្ចឹងយើងគុណកុំស្ឡារបស់វាគឺ3 + i គុណតាមភីបៃគុណទាំងភីយកបាទពេលដែលយើងគុណថែមហើយវាខ្លាយទៅជាប្រហែលវិធីខាងលើនេះភីយកនឹងប្រហែលវិធីគុណហើយភីបៃនឹងក៏ប្រហែលវិធីគុណដែរអញ្ចឹងយើងគុណពលិយវិញទៅបាទគុណពលិយណាគុណពលិយឲ្យគុណវិញខាងលើក៏គុណពលិយខាងក្រោមក៏គុណពលិយតែខាងក្រោមពេលដែលយើងគុណកន្សោមឆ្លាស់ហើយយទុទៅវាចូលរូបមន្ត a² - b² អញ្ចឹងយើងគុ តើណ៎ចឹងខាងលើយើងគុណពលលៀនរបស់ស្មៃគេយើងមកគេយកនេះគេយក2គុណនឹង3 6 2គុណនឹង i នេះបូក i នេះបាន 2i 3i គុណនឹង3 9i 3i គុណហើយ i នេះវាបាន 3i² តើណ៎ហានេះ a - b ក៏តែ a + b ចឹងអាចលេខ3ជា a i ជា b ចឹងវាបាន 3² - i² ចឹងដើម្បីធូរបន្តទៀតពេលដែលយើងគុណពលលៀនហើយវាខ្លាយទៅជាប្រមាណវិធីបូកដកវិញម្ដង បើខ្លាញ់ជា પ્રમા វិធីបូកដកយើងបូកដកតែផ្នែកមានអាយក្នុងផ្នែកមានអាយហើយផ្នែកដែលអត់អាយជាមួយផ្នែកដែលអត់អាយឬក៏គេហៅថាបូកដកផ្នែកពិតជាមួយផ្នែកពិតនិមិត្តជាមួយនិមិត្តចឹងដល់បដូអាយការេនេះអាយការេនឹងជាដក1បាទយើងមាននិយមន័យក្នុងកំភ្លេចគឺអាយការេស្មើនឹងដក1បាទអញ្ចឹងកន្លែងនេះដោយសារអាយការេនេះអាយការេដក1ដក1គុណនឹង3វាបានដក3អញ្ចឹង6ដកអាយ3នេះវានឹងស្មើ3ឃើញទេ អានេះ 2i + 9i វា 11i កន្លែងនេះ 3² 9អានេះ i² - 1នេះកន្លែង i² នឹង- 1 -គុណ10ទៀត+អញ្ចឹងវាចាំ9 + 1ចេញចឹងចេញ10អញ្ចឹងបើយើងទុកប៉ុនេះវាអត់តวนចូលជាជំនុំពេញលេញតម្រងបេចចំណិតទេអញ្ចឹងយើងអាចផ្ដាច់វាថែមបាទផ្ដាច់វាថែមមកអញ្ចឹងស្មើឯគេយើងគឺគេអាចសេះបានថាអឺ z លើ w នឹងគឺស្មើ3លើ10 បូកនឹង11លឺ10 i បាទយើងទៅសេវីជាទម្រងពេចកណិតតោះណាចាហ្នឹងជា z នៅលឺ w បន្តមកយើងដាក់ bar បើវាមានន័យថាយើងដាក់ចំនួនកំពេញឆ្លាស់របស់ z ហ្នឹងចែក w នឹងតែម្ដងអញ្ចឹងពេលដែលយើងដាក់ចំនួនកំពេញឆ្លាស់របស់អាផោចែកហ្នឹងគឺដូចដូសញ្ញាបូកនេះទៅជាសញ្ញាគេវិញទៅជាសញ្ញាដកបាទអញ្ចឹងអានេះអាដាក់ bar បើលឺនេះមានថាឆ្លាស់របស់អានេះយកឃើញទេហ្នឹងហេ អញ្ចឹងសមីការមួយបាទផលបូកផលដកផលគុណគឺធ្វើអញ្ចឹងហ្នឹងបាទផលបូកធ្វើបូកហើយបូកឲ្យសំដាប់បាទផលដកអញ្ចឹងដែរផលគុណអញ្ចឹងដែរតោះណាបងប្អូនអូខេអាហ្នឹងមួយតោះលើមួយទៀតមួយទៀតគឺយើងរកអីគេយើងរកអឺ Z3 នៅលើ W3 អញ្ចឹងយើងដឹងថា Z ស្មើមាណ Z Z តាមពិតស្មើនឹង2បូក 3i ទេ Z គេឲ្យ C ពីដើមហ្នឹងណា C ស្មើនឹងអីគេយើង C ស្មើនឹង2បូក 3i ទេដល់ទ no, ៅឯស្៊ីបាឆ្លាស់របស់ស៊ីគឺ 3a2 - 3i W គេឲ្យក3 - i W យើងមើលនោះ W អាទូទី1ណា3 - i ទេដល់ដាក់ W បាវាស្មើនឹង3 + i មានថានេះគឺជាតម្លៃរបស់ W បាឆ្លាស់របស់ W អានេះតម្លៃរបស់ Z បាឆ្លាស់របស់ Z តណាអាចទៅមើលប្រធានខាងវិញ ព euh, no, no, no no, ្រោះធម្មវាផលចៃដដែលឃើញណាវាផលចៃដដែលយើងគុណនឹងចំនួនគំ plet ឆ្លាស់ដកដដែលឆ្លាស់អីគេឆ្លាស់ភីបៃណាអញ្ចឹង3 + i ឆ្លាស់បើវាគឺ3 - i គុណតាំងគុណថែមទាំងភីបៃគុណថែមទាំងភីយកបាទអញ្ចឹងពេលដែលយើងគុណថែមទៅវាខ្លះដូចជាប្រមាណវិធីគុណខាងលើដដែលខាងកណ្ដាលយើងគុណដដែលទេបាទអញ្ចឹងបើសិនជាយើងព្យាយាមធ្វើលំហាត់លំហាត់នេះគឺយូរទៅដដែលដដែលឯងយល់ណាតែបើយើងអត់ធ្វើវាថ្មីសម្រាប់យើងរហូតណា 2 * 2 * 3ស្មើនឹង6 2 * -i បាន -2i -3i * 3 -9i -3i * -i វាថា-*-បូកអញ្ចឹង 3i * i បាន 3i² អាក្រោមតដែល 3² - i i² អូខេតោះយើងបន្តទៀតយើងបន្តទៀតបាទ ចាស់យើងគណនាបន្តទៀតបាទយើងស៊ីសងពេលដែលយើងគុណវាទៅវាក្លាយទៅជាប្រមាណវិធីបូកទាំងភីកយកវិធីបូកដកទាំងភីប៉ៃបាទអញ្ចឹងយើងមើលអានេះ i² បាទ i² ស្មើ -1 អញ្ចឹង -1 គុណនឹង3វាដល់ -3 បាទ -3 អញ្ចឹងក្លាយខាងលើ6 - 3នៅសល់3នេះបាទអានេះដកឲ្យគេយើង -2i -9i អញ្ចឹង -2i -9i វាឡើងទៅជាដកឲ្យគេយើង -11 11i ហើយក្រោមបាទ 3² - i i² អញ្ចឹង i² នឹង -1 -ប៉ះ-+អញ្ចឹង9 + 1អាច10បាទអញ្ចឹងយើងគណនាយើងផ្ដាច់ប្រភេកមកទៀតយើងស្មើនឹងប៉ុ man យើង3/10 - 11/10i 2បាទអញ្ចឹងយើងមើលតាមដំណាក់ដំណងនេះសមីការ2និងសមីការ1ឃើញចម្លើយវាដូចគ្នាហ៎បាទបើឃើញចម្លើយវាដូចគ្នាយើងឃើញថា អានេះជាតម្លៃរបស់ C ចៃ W ទាំងអស់បាទអានេះ Z បានៅលើ W បាទអញ្ចឹងតាមរយៈការដោះស្រាយមួយនឹងពីរបងយើងនឹងតម្លៃសមភារៈ Z ចៃ W ទាំងអស់បាទវាស្មើនឹង Z បានៅលើ W បានឹងពិតប្រកបមែនបាទនេះជាការស្រាយបញ្ជាក់អញ្ចឹងនៅស ਾਲ 3ទៀតបាទគឺផលបូកផលដកនិងផលគុណសូមបងប្អូនបង រៀនធ្វើមកទៀតនៅក្នុងឧទាហរណ៍ទី2របស់លោកគ្រូមាញ់នេះតោះនេះជារបៀបដោះស្រាយឬក៏របៀបបង្ហាញនៅក្នុងខ្លឹមសារវីដេអូយើងថ្ងៃនេះបាទអញ្ចឹងនៅក្នុងវីដេអូបង្រៀនរបស់គ្រូក្នុងថ្ងៃនេះមានប៉ុណ្ណឹងទេបាទអញ្ចឹងយើងដល់កិច្ចការផ្ទះកិច្ចការផ្ទះរបស់យើងគឺស្រាយលំហាត់នឹងដដែលបាទដាក់ homework ឲ្យកាន់តែច្បាស់បន្តិចអញ្ចឹងគេថាបើមិនជា C និង W ជា2ជួន complect ចូលបង្ហាញថាទី1 Z بو ដ دبليو ទាំងអស់គ្នាវាស្មើនឹង Z បា+ W បាទី2ស្មើនឹង Z - W បាវាស្មើនឹង Z បា- W បាទី3 Z ^ W បាវាស្មើនឹង C បា^ W បាទី4 C * W ទាំងអស់គ្នាវាស្មើនឹង Z បាលឺ W បាដែល W ខុសពីសូអញ្ចឹងក្នុងការផ្ទះនេះ អត់មានតម្លៃចំនួនគំឡេចផងអត់មានតថាស៊ីស្មើមាណ دبليو ស្មើមាណផងអញ្ចឹងយើងធ្វើមិនទៅបាទអញ្ចឹងក្រោយនេះបើសិនជាគេអត់ឲ្យអឺចំនួនគំឡេចស៊ីនិង دبليو ទេយើងអាចຕ່າງយើងអាចຕ່າງគុណប្រហែលបន្តិចណាយើងអាចຕ່າງហ្ស៊ីនឹងស្មើនឹង a + bi ទៅហើយហ្ស៊ីបា a - bi دبليو ស្មើនឹង c + di دبليو បាស្មើនឹង c - di ច yeah. <t– tr seine Christmas> ឹងយើងតាងទៅយើងគណនអ៊ីចឹងបើយើងគណនាជាអស A + BI ឬក៏ A - BI ហ្នឹងវាដូចជាស្រាយរូបមន្តចឹងឯងយកគំរូនេះហ្នឹងឯងចឹងដើម្បីកាន់តែច្បាស់ហ្នឹងទៅមើលរូបមន្តវិធីបូកវិធីដកវិធីគុណវិធីចែកមុន complect តាមទំនងពេចគណនាហ្នឹងណាអូខេចឹងយើងតាងវាប៉ុណ្ណឹងជំនួសចូលទៅបាទតែខ្ញុំនឹកថាលំហាត់នេះបើសិនតែយើងតាងប៉ុណ្ណឹងយើងអត់មានវិធីគុណលេខនិងលេខឯងគឺគុណអសបាទអស A ទៅ B អីហ្នឹងទៅ C ទៅ D អីហ្នឹងទៅ ចំណេញជារបៀបរបៀបធ្វើពេលយើងធុញស្មារតីទាំង4ហ្នឹងយកគួងនិយាយដែរបាទអញ្ចឹងនៅក្នុងវីដេអូរបស់លោកគ្រូក្នុងថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទជាចុងក្រោយសូមជូនពរបងប្អូនឲ្យមានសុខភាពល្អនិងជិះឲ្យឆ្ងាយពីគ្រោះម ිය នសូមអរគុណសូមជម្រាបលា